Menu ថ្ងៃនេះគឺធ្វើងាវអប់អំបិលម្ទេសប៉ុន្តែរូបមន្តមិនមែនធ្វើពីអំបិលម្ទេសទេហើយមុខម្ហូបងាវអំបិលម្ទេសនេះក៏ជាស្នាដៃលើកដំបូងរបស់ខ្ញុំដែរគឺខ្ញុំមិនដែរធ្វើមកពីមុនទេតែខ្ញុំទៅញ៉ាំនៅហាងគេឆ្ងាញ់ជាប់មាត់ជាប់ចិត្តចាំរសជាតិអញ្ចឹងក៏មកធ្វើឲ្យប្របែករូបមន្តខ្លួនឯងហ្មងទៅសំខាន់អ្នកតេស្តខ្ញុំគឺថារសជាតិដូចដែលគាត់ធ្លាប់ញ៉ាំនៅហាងជាមួយខ្ញុំអញ្ចឹងសម្រាប់ងាវដែលខ្ញុំយកមកធ្វើថ្ងៃនេះគឺចំនួន4ខាំហើយសម្រាប់វិធីសម្អាតងាវហ្នឹងគឺខ្ញុំត្រាំវាជាមួយនឹងទឹកអំបិលសម្រាប់អ្នកទាំងអស់គ្នាដែលមានពេលច្រើនអ្នកទាំងអស់គ្នាអាចត្រាំវា3ទឹកអីទៅដោយសារតែងាវនេះខ្ញុំទិញមកខ្ញុំត្រាំវាចំនួន2ទឹកហើយអានេះគឺទឹកទី1ដែលខ្ញុំត្រាំចោលអ្នកនរគ្នាគឺដីឡើងច្រើនមែនតើបន្ទាប់មកខ្ញុំត្រាំទឹកទី2ទៅគឺវាអត់សូវមានទេហើយបន្ទាប់មកយើងលាងសម្អាតវាពីមួយទឹកទៀតទៅដើម្បីវាកាន់តែស្អាតចំណែកគ្រឿងទេសវិញគឺខ្ញុំមានជាមួយនឹងគល់ស្លឹកគ្រៃស្លឹកក្រូចរំដេងខ្ទឹមសជាមួយនឹងម្ទេសសម្រាប់គល់ស្លឹកគ្រៃអ្នកនរគ្នាអាចប្រើពីរគល់ធំធំបានជាមួយនឹងងាវ4ខាំតែដោយសារតែគល់ស្លឹកគ្រៃនេះខ្ញុំប្រើដល់4ដោយសារតែវាទូចទូចហើយណាមួយគល់ស្លឹកគ្រៃដាំមកផ្ទះខ្លួនឯងវាអត់សូវល្អហ្មងទេសម្រាប់គល់ស្លឹកគ្រៃអ្នកនរគ្នាអាចហាន់មិនក៏បានដែរហាន់មូក៏បានហាន់ប្រឆិតក៏បានឬក៏អ្នកនរគ្នាដំវាឲ្យកាត់កង់កង់ក៏បានដែរសម្រាប់ខ្ញុំគឺខ្ញុំហាន់មូមូអញ្ចឹងដោយសារតែពេលខ្ញុំញ៉ាំទៅគឺខ្ញុំប៉ះជាមួយគល់ស្លឹកគ្រៃហ្នឹងឈ្ងុយឈ្ងុយហើយវាអត់ចាក់មាត់វាស្រួលញ៉ាំដែរពេលដែលយើងញ៉ាំដោយគល់ស្លឹកគ្រៃហ្នឹងអញ្ចឹងសម្រាប់គល់ស្លឹកគ្រៃអ្នកនរគ្នាចង់ដាក់តិចដាក់ច្រើនហាន់មិនគឺតាមចំណង់ចំណូលចិត្តណាសម្រាប់ម្ទេសគឺខ្ញុំប្រើចំនួន5គ្រាប់សម្រាប់ម្ទេសបើអ្នកនរគ្នាចង់ញ៉ាំរបៀបហឹរខ្លាំងអ្នកនរគ្នាអាចយកទៅបុកបានអញ្ចឹងដោយសារតែខ្ញុំចង់យកពណ៌យកសម្រស់តែយកហឹរល្មមអញ្ចឹងគឺខ្ញុំហាន់វាកង់កង់អញ្ចឹងគឺវាអត់សូវហឹរខ្លាំងទេសម្រាប់ខ្ទឹមសគឺខ្ញុំចិត្តជាប្រទេសប្រទេសបែបនេះព្រោះអីដើម្បីពេលដែលវាឆ្អិនគឺខ្ញុំបានញ៉ាំខ្ទឹមនឹងដែរបើសិនជាអ្នកនរអត់សូវចូលចិត្តញ៉ាំខ្ទឹមទេអាចច្រាំវាក៏បានដែរចំណែកឯគល់រំដេងក៏ហាន់កង់កង់ដូចគ្នាដែរឥឡូវមកដល់វគ្គលាយគ្រឿងផ្សំម្ដងសម្រាប់គ្រឿងផ្សំរបស់ខ្ញុំគឺមានស្ករស1ស្លាបព្រាម្សៅស៊ុបមាន់កន្លះស្លាបព្រាជាមួយនឹងទឹកម្ទេស1ស្លាបព្រាធ្វើការកូរគ្រឿងទាំងអស់នឹងឲ្យចូលគ្នាកាត់ទៅជាសាច់ល្បាយតែមួយបន្ទាប់មកខ្ញុំរៀបចំកម្ដៅជាមួយនឹងឆ្នាំងឲ្យបានក្ដៅសម្រាប់ឆ្នាំងអ្នកនរគ្នាអាចប្រើជាឆ្នាំងដូចខ្ញុំក៏បានប្រើជាខ្ទះក៏បានឬក៏អ្នកនរគ្នាមានឆ្នាំងដីអាចដាក់ជាប្រភេទឆ្នាំងដីក៏បានដែរដោយសារតែយើងបានកម្ដៅឆ្នាំងឲ្យក្ដៅហើយអញ្ចឹងពេលដែលចាក់ប្រេងឆាចូលទៅភ្លាមគឺខ្ញុំចាក់ជាមួយនឹងគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចចូលតែភ្លាមភ្លាមតែម្ដងសម្រាប់គល់ស្លឹកគ្រៃស្លឹកក្រូចរំដេងហ្នឹងគឺខ្ញុំរំលេងវាឲ្យវាឡើងឈ្ងុយឡើងរាងក្រហមបន្តិចមកគឺខ្ញុំចាប់ផ្ដើមចាក់ជាមួយនឹងប្រេងខ្យងចូលបន្ទាប់ពីចាក់ប្រេងខ្យងហើយខ្ញុំឆាវាបន្តិចឲ្យឡើងក្លិនឈ្ងុយបន្ទាប់មកខ្ញុំលួចជាមួយនឹងទឹកបន្តិចកុំឲ្យវាគោកពេកហើយកុំឲ្យវានឹងឆាប់ខ្លោចផងទឹកហ្នឹងអ្នកទាំងអស់គ្នាអាចដាក់ចូលជាមួយនឹងគ្រឿងដែលយើងលាយខាងមុខមុនហ្នឹងឲ្យហើយក៏បានដែរបន្ទាប់មកយើងធ្វើការចាក់ជាមួយនឹងងាវចូលហើយយើងចាប់ផ្ដើមធ្វើការចាក់គ្រឿងដែលយើងបានលាយមុនហ្នឹងចូលឲ្យហើយកូរច្បល់កូរច្បល់អ្នកទាំងអស់គ្នាអាចដាក់ខ្ទឹមជាមួយនឹងម្ទេសជីវៈចុងក្រោយអត់វារយៈពេល1 second ឬក៏2 second ទៅតាមអ្នកទាំងអស់គ្នាចូលចិត្តនៅមានឈាមឬក៏ចង់ឆ្អិន100%អ្នកទាំងអស់គ្នាអាចដាក់តាមចំណង់ចំណូលចិត្តបានហើយសម្រាប់ងាវអប់នេះខ្ញុំដាក់ត្រឹមតែ1 second ទេអ្នកទាំងអស់គ្នាតែដោយសារតែឆ្នាំងរបស់យើងគឺក្តៅល្អខ្លាំងមែនតើអញ្ចឹងគាត់តែ1 second ទេអ្នកទាំងអស់គ្នាគឺមើលសាច់ទៅគឺឆ្អិនគេហៅថា50%ទេអ្នកទាំងអស់គ្នានិយាយទៅអត់ឆ្អិនពេកហើយក៏អត់នៅឈាមដែរអញ្ចឹងខ្ញុំចូលចិត្តសាច់ប៉ុណ្ណឹងបើរសជាតិវិញខ្ញុំនិយាយមែនអ្នកទាំងអស់គ្នាគឺឲ្យមេដៃញ៉ាំឡើងលិតដៃហ្មងអញ្ចឹងអ្នកទាំងអស់គ្នាអាចសាកល្បងធ្វើវិធីងាវអប់តាមរបៀបខ្ញុំក៏បានដែរអត់សាំញ៉ាំហើយគ្រឿងផ្សំងាយងាយដែលមាននៅក្នុងផ្ទះបាយជាប្រចាំថ្ងៃហើយបើនិយាយពីរសជាតិវិញអ្នកនរគ្នាដូចខ្ញុំនិយាយចង់គឺមួយម៉ាត់ណាក៏ឆ្ងាញ់ដែរព្រោះអីពេលយើងមុនញ៉ាំអ្នកនរគ្នាកុំភ្លេចលិតសបកងាវឲ្យសោះព្រោះអីសបកងាវហ្នឹងគឺមានជាតិឆ្ងាញ់មែនតើហើយសំខាន់នេះអាទឹកដែលយើងអប់ហ្នឹងវាចេញមកអ្នកនរគ្នាអើយកាន់តែមានជាតិឆ្ងាញ់មែនតើសម្រាប់ងាវហ្នឹងយើងបកមកយើងចង់ជ្រលក់ជាមួយនឹងទឹកអប់ហ្នឹងក៏បានឬក៏អ្នកនរគ្នាលាយទឹកម្រេចក៏បានដែរនិយាយទៅទឹកម្រេចលាយរបៀបជូរផ្អែមមកហើយជាមួយដាក់ម្ទេសដាក់ខ្ទឹមមកអ្នកនរគ្នាគឺបេះខ្លាំងមែនតើនិយាយទៅញ៉ាំអាហ្នឹងញ៉ាំមួយបាយក៏បានញ៉ាំមួយទឹកជែកជែកអីក៏បានដែរអ្នកនរគ្នា។